សម្ដេចតេជោហ៊ុនសែននឹងដឹកនាំការប្រកួតបាល់ទាត់តារាកម្ពុជាដើម្បីមនុស្សធម៌សម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានឹងអញ្ជើញដឹកនាំការប្រកួតដោយផ្ទាល់របស់ក្រុមតារាបាល់ទាត់កម្ពុជា Cambodia Football Superstar នៅថ្ងៃទី1ខែឧសភាឆ្នាំ2024ខាងមុខនៅក្នុងពិហុកលក្ខតានជាតិអូឡាំពិកដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ង News នៅលើ Telegram និងចុចជួនជាការស្រេចយោងតាមការបញ្ជាក់ពី page Facebook ផ្លូវការរបស់សម្ដេចតេជោហ៊ុនសែនកាលពីថ្ងៃទី25ខែមេសាឆ្នាំ2024កន្លងទៅបានឯងថាដែលទទួលបាននៅការអញ្ជើញឲ្យធ្វើជាគ្រូបង្វឹកកិត្តិយសរបស់ក្រុមបាល់ទាត់តារាកម្ពុជា Cambodia Football Superstar ដែលមានលោកខេនជាប្រធានក្រុមព្រឹកនេះខ្ញុំបានជួបសម្ដេចសម្ណាជាមួយនឹងគ្រូបង្វឹកនិងកីឡាករទាំងអស់ដើម្បីត្រៀមរៀបចំផែនការសកម្មភាពមនុស្សធម៌រយៈពេលខ្លីមួយឈុំនិងរយៈពេលវែងរបស់ក្រុមបាល់ទាត់មួយនេះអ្វីដែលជាកិច្ចការបន្ទាប់នោះគឺរៀបចំការប្រកួតនាល្ងាចថ្ងៃទី1ខែឧសភាឆ្នាំ2024ខាងមុខនៅក្នុងពិហុកលក្ខណ្ឌជាតិអូឡាំពិកក្រោមមូលបទរួមគ្នាដើម្បីមនុស្សធម៌និងប្រយុទ្ធប្រឆាំងគ្រឿងញៀននិងប្រមូលថវិកាដើម្បីជួយដល់មន្ទីរពេទ្យគុណធបុប្ផាសម្ដេចតេជោហ៊ុនសែនបានបន្តទៀតថាសម្ដេចនឹងចូលរួមដឹកនាំការប្រកួតជាគ្រូបង្វឹកជាផ្លូវការនៅស្តាតអូឡាំពិកនៅល្ងាចថ្ងៃទី1ខែឧសភាឆ្នាំ2024ខាងមុខដោយចាប់ផ្ដើមទម្រង់លេងរបស់សម្ដេចគឺ343សម្ដេចតេជោហ៊ុនសែនបានអំពាវនាវដល់សាធារណជនសូមចូលរួមទស្សនាឲ្យបានច្រើនកកដើម្បីជំរុញដល់ចលនាមនុស្សធម៌និងការប្រយុទ្ធប្រឆាំងគ្រឿងញៀននិងអំពាវនាវដល់សប្បុរសជនចូលរួមជាថវិកាសម្រាប់ចូលរួមដល់មន្ទីរពេទ្យគុណធបុប្ផាដែលកំពុងត្រូវការសម្រាប់ព្យាបាលដល់កុមារកម្ពុជាក្នុងនោះផងដែរសម្ដេចតេជោហ៊ុនសែនក៏បានបរិច្ចាគទឹកប្រាក់ចំនួន200លានរៀលផងដែរសូមអរគុណចំពោះការគាំទ្រ Top News